ន្តរជាតិរវាងកម្ពុជានិងអ៊ីរ៉ង់ទឹកទី1 round 1 បាទទឹកទី1 round 1បាទការចង់ជួបបាទកីឡាករលូនបញ្ញាបាទពីអាមេហូសានក៏បានសម្រេចក្តីប្រាថ្នាបាទទាត់មកជើងភ្លាមបាទស្វាគមន៍តាមទឹកបាទពីកីឡាករលូនបញ្ញាបាទវត្តមានគណៈធិបតីទាំង3រូបបាទវត្តមានអាដាមសួនសមាលីនអ្នកអញ្ញាសំអាងវឌ្ឍនៈរួមជាមួយនឹងអាដាមខឹមវុធីឧបត្ថម្ភទៅដល់កីឡាករបង្គោលក្រហមលូនបញ្ញាថាវិការ50ម៉ឺនរៀលបាទគ្រាន់តែបាន50ម៉ឺនរៀលបាទប្រឡែងមកជើងភ្លាមរៀងញោចជើងក្រោម 3 4 5 6 7 8បន្តការប្រកួត continue បាទបន្តការប្រកួត បាទមួយជើងរបស់លូនបញ្ញាបាយមិញបាទធ្វើឲ្យកីឡាករអាមីហូសេននឹងតែស្គាល់លូនបញ្ញាបន្តិចតិចឯងបាទតតឆ្វេងរបស់បញ្ញាចាក់ជើងក្រោមរបស់អាមីហូសេនតាចូលធាក់ទល់របស់បញ្ញា បាទបញ្ញាក៏ជាបាទ BA តំណាងឲ្យផលិតផលរបស់ក្រុមហ៊ុនវឌ្ឍនៈប្រូវរីដូចគ្នា បាទសម្លឹងសម្លឹងមើលរបស់បញ្ញាបាទបឆោតមួយសិនប្រព័ន្ធស្មារតីបាទអ្វីត្បិតតែធ្វើឲ្យបកោខៀវរាប់យ៉ាងណាក៏ថាបញ្ញាគាត់មិនមិនមិនប្រហែលបាទមិនមើលស្រាលដៃគូប្រកួតទេបាទក៏នៅតែបាទផ្ចិតផ្ចង់ដូចគ្នាកណ្ដាប់ដៃឆ្វេងស្ដាំរបស់លូនបញ្ញា មង្គលសមង្គលស1 2 3 4 5 6 7 8បន្តការប្រកួត continue បាទបន្តការប្រកួតរាប់ពីរដងហើយបាទកីឡាករបង្គោលខៀវបាទអញ្ចឹងបើថាអាចថារាប់ទៀតគឺមិនមិនទេបាទព្រោះថាមួយទឹកគឺមិនអាចរាប់លើសពី3ដងបានទេកណ្ដាប់ដៃឆ្វេងស្ដាំរបស់លូនបញ្ញាអាមីហូសានបាទធ្វើរឿងមកជូរហួចបន្តិចប៉ុន្តែអត់អីទេបាទព្យាយាមបន្តការប្រកួតប៉ុន្តែបាទលោកគ្រូម៉ែនវណ្ណាមើលទៅគឺថាมันអាចទេបាទมันអាចទេអញ្ចឹងលោកគ្រូគឺសម្រេចបាទប្រាឆន្ទានុសិទ្ធិបញ្ឈប់ការប្រកួតតែម្ដង បាទអញ្ចឹងគឺនេះគឺជាច្បាប់ដែលបានចែងដោយសហព័ន្ធបណ្ដាគុណខ្មែរគឺក្នុងមួយទឹកมันអាចបាទរាប់លើសពី3ដងបានទេហើយជាមួយនឹងជ័យជំនះដ៏ល្អរបស់កីឡាករលូនបញ្ញាវត្តមានបាទគណៈធិបតីទាំង3រូបអាដាមសួនសមាលិនអ្នកអញ្ញាសំអាងវឌ្ឍនៈអាដាមខឹមវុធីឧបត្ថម្ភបន្ថែមដល់លូនបញ្ញាថវិកាចំនួន1លានរៀល បាទអរគុណទៅដល់បាទវត្តមានគណៈធិបតីទាំង3រូបអរគុណទៅដល់បាទអាដាមបាសួនសមាលីនអភិបាលនៃគណៈភិបាលខេត្តព្រៃវែងដែលបានចំណាយពេលវេលា